អូខេសួស្តីពុកម៉ែពុកមីងបងប្អូនទាំងអស់គ្នាថ្ងៃនេះអឺខ្ញុំបានមកដល់ទីតាំងផ្ទាល់កន្លែងលេខទឹកបងប្អូននេះអូខេកន្លែងលេខទឹកហ្នឹងបងប្អូនអឺភូមិនេះគេហៅថាភូមិពពាខែបងប្អូនស្ថិតនៅខាងអូតាគីហើយលេខទឹកលេខ100ឆ្នាំអញ្ចឹងបាទឲ្យទៅពេលគេបើកទំនប់កពីងពួយមកគឺថាទឹកនឹងលេខខ្លាំងហើយប្រជាពលរដ្ឋគេទៅមកលេងកន្លែងហ្នឹងដូចជាកន្លែងកំសាន្តផងគាត់អញ្ចឹងហើយឥឡូវយើងកុំភ្លេចតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នានៅសកម្មភាពនានាដែលប្រជាពលរដ្ឋគាត់ឆ្លងកាត់នៅតំបន់នេះហើយតំបន់នេះផងដែរនៅពេលដែលគេបើកទឹកខ្លាំងមកបងប្អូនគឺអត់អាចឆ្លងកាត់បានទេចង់ឆ្លងកាត់បានតោះតែជិះម៉ូតូឬក៏ជិះត្រាក់ជិះកយន្តអីចឹងបងប្អូនបាទហើយនៅឥឡូវចាំមើលទស្សនាឡាននេះមួយខ្ញុំទាំងអស់គ្នាតើតាឡាននេះទៅបែបម៉េចបាទពុកម៉ែពូមីងបងប្អូនគឺកន្លែងនេះវារៀងទំនាបបងប្អូនចឹងទៅលេខអូសូ Amazing មែនតើណាមុនមុនឥឡូវចង់ដឹងថាលេចប៉ុណ្ណាចាំយើងទស្សនានៅក្នុងវីដេអូហ្នឹងពីដើមដល់ចប់យើងនឹងដឹងថាសកម្មភាពលេចក្នុងឡានហ្នឹងលេចប៉ុណ្ណាអីប៉ុណ្ណាយើងនឹងបានឃើញទាំងអស់គ្នាហើយកុំភ្លេចចុច Subscribe Channel YouTube មួយអ្នកមួយផងដើម្បីទទួលបានទស្សនាវីដេអូផ្សេងផ្សេងទៀតនៅមើលសកម្មភាពឆ្លងកាន់ទៅអូខេពុកម៉ែពូមីងបងប្អូនតឡូវនេះអូក្មេងៗគាត់លេងទឹកហ៎នោះក៏យន់លេងដែរបងប្អូនអូនោះកញ្ជន់លេចដល់កនោះកញ្ជន់លេចហេមកដល់ផាត់មកផាត់យ៉ាបាទទៅទឹកថ្លាមែនតើ
ូខេនេះមានតែកញ្ញនទេពុកម៉ែពូមីងបងប្អូនទាំងអស់គ្នាកញ្ញនដែលអាចឆ្លងកាត់បានណាបងប្អូនទឹកអូនែមែនតើសូសុបាយបងប្អូនសុបាយណាបាទហើយខ្ញុំសើមកហើយបាទពុកម៉ែពូមីងបងប្អូនបងប្អូនអរគុណគុណមុនមកមើលដែរនេះហើយកុំភ្លេច subscribe channel YouTube គុណមួយផងហើយអូខេសុបាយពុកម៉ែពូមីងបងប្អូនកន្លែងនេះលេចអស់បើនិយាយពីស្រូវដឹងទទួលផលអីបាទឲ្យតែពេលចិត្តប្រមូលផលដល់ស្រូវលេចអស់ហើយចប់ហើយពុកម៉ែពូមីងទាំងអស់គ្នានេះឥឡូវចាំមើលទស្សនាម៉ូតូដែលលេចទឹកជាមួយខ្ញុំទាំងអស់គ្នានេះម៉ូតូមកហើយនេះឃើញទេកាន់កាន់យ៉ាងណាសោកកម្មអូខេហើយនេះទៅតើមនុស្សមកច្រើនណាស់មកលេងទៅជួយឆ្នាំនឹងពុកម៉ែពូមីងThank you.
ម្មតាទៀតSomething.
ងទៅកងដងរត់ថាចាក់ម៉ាំអត់ចូលអូតាចាក់ក្រាញ់តែមើលមកផងតែចាក់ខ្លួនអូយូនទៅអូយដល់អញអូតាចាក់ទៅតាមអាចទៅតាមអូយូនទៅមកវិញមកអេសេអេសេអត់ទៅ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 I'm sorry.
បាទI'm sorry.
Thank you.
ngựa muôi. Yeah, I'm going to have to go in.
អឹកតែកំពុងឡើយទៀតទៀតគេបានThank you.
ងមួយហ្នឹងកន្លងក្រៅព្រោះកន្លងក៏ចូលកាមេរ៉ាទៀតI'm not.
នដល់ម៉ូតូđang đi ta chạy mau. Hay chưa?